ជួបទៀតមេឃមីសតុំភ្នំចុះអាប់ជពពកខ្មៅខ្នាប់ចាប់ត្រជាក់មេឃមីសតុំភ្នំចុងអាប់ពពកខ្មៅខ្នាប់តាប់ត្រជាក់សន្សើមសន្សឹមប្រុងតែធ្លាក់បញ្ជាក់នៅការសែនសបាយរាត្រីក៏ផ្លាស់នាទីថ្មីឥឡូវនាទីហួសបរិយាយពេលនេះកំសាន្តអាយាយសបាយបងប្អូនគ្រប់កាយទាំងប្រុសស្រីរាល់ថ្ងៃអង្គាធានាបានសិល្បៈបុរាណតសម្ដីរាល់ថ្ងៃអង្គាធានាបានសិល្បៈបុរាណតសម្ដីខែលែបខាយពីងពេជ្រមានវែងខ្លីជូនញាតប្រុសស្រីកែកំសាន្តបើសិនតែខុសត្រូវកន្លែងណាសូមទានមេត្តាដល់សន្តានបើសិនខុសត្រូវកន្លែងណាសូមទានមេត្តាថាខំរំខានព្រោះគោរពដល់ញាតសន្តានឲ្យបានកំសាន្តទាំងស្រីប្រុសបើចឹងចាញ់ជើញញីគូចម្រៀងនួតនាងខ្លាចហៅទៅវាខុសពេលនេះចឹងនាងត្រូវជួបនឹងប្រុសចាំមិនដឹងស្រីស្រស់ទេយ៉ាកណាឥឡូវមកហើយមកហើយប្រហែលជួបគ្នាមុនសប្តាហ៍ឥឡូវមកហើយមកកៃហើយអត់មានដូរអីគូចម្លើយព្រោះនាងពូកែនឹងដោះសាពេលនេះយើងជួបរាល់សប្តាហ៍ក៏នេះថាយើងជួបគ្នាម្ដងទៀតហើយជាគូសម្ដីច្រៀងពិតប្រកបបងឯងជាគូច្រៀងឆ្លងឆ្លើយបងឈរបង្កិតចិត្តបងកាយបងឯងត្រូវតែជួបនឹងស្រីប៉ុន្តែសូមប្រាប់នាងកំឡោះកំលេងប៉ះជើងកំលេងប៉ះដៃត្បិតអីកូនគេខ្លួនជាស្រីកុំមើលងាយអីស្រីកៃឡាយដៃចេញភ្លើងមកជើងចេញតកៅទឹកអីអ្នកកៃឡាអីស្អីវាយស្អីក៏ខ្ញុំចេះដែរខ្ញុំប្រាប់បងឯងកៃឡាជើងស្រស់ណាកៃឡាជើងស្រស់កៃឡាអើយកៃឡាហាត់ស្រកសាច់ស្មាឡើងក្បាលពោះហេញ៉ៃញ៉ៃមិនចេះអីណែកៃឡាអើយកៃឡាហាក់ស្រកសាច់ស្មាឡើងក្បាលពោះកៃឡាណាឯងកៃឡាជើងស្រស់ប៉ុន្តែអ្នកហាត់នៅឯក្នុងមុងណែគេមានកន្លែង9ហាត់នៅពេលខ្ញុំទៅលោកមើលស្រាប់តែឃើញភ្លើងស្ទងស្ទងណែឯងញ៉ៃហាត់នៅក្នុងមុងដោះពោះប៉ិនក្បងទៅអ្នកជប់ហាត់ស្អប់ដុងឯចាស់ហើយរពិលរពោចកកខ្លីដូចជាកកក្អាត់ណាមនុស្សកៃចឹងច្រើនកៅចៅសង្កាត់គេមិនហាត់ទេរូបស្រីមនុស្សគេមានសុខភាពចោះមានរបៀបណាណាថ្លៃមិននៃហាត់កៃឡាអីតែស្រីគេហាត់តីពាក្យសម្ដីនឹងវយហាបាននៃមានសិទ្ធមកជួបណាឯងចោះឡើងសម្ដែងលើវេទិកាណាឯងចង់លេងកន្លែងញីណាកុំអួតកៃឡាណាស្រស់កៃស្រីខ្ញុំមិនខ្លាចជ័យទេដាល់បុកសួរបុកលីបបុកសេរីចោះចង់បុកកៃអីអីស្រីឲ្យខ្ញុំបុកកៃបានទាំងអស់បុកអីបុកអីបុកនឹងបដាលឹងពលពីងឯមិនបានការបងឯងឃើញស្រីចង់ឯងញ៉េះញោះសូមប្រាប់ទៅនាងកំឡោះចប់ប្រននឹងបានកន្លែងត្រង់ណាខ្ញុំបុកអន់អើយអីសែនអន់យើងបានជួបគ្នាលើវេទិកាតើបងចង់លេងកន្លែង ែងអីលឺអីបុកមិនសនុកចិត្តអីទេអ្នកស្រីសូមជម្រាបអង្គត្រូវថ្មីចោះស្រីគេបុកបុកអុំទូក ហ្នឹងហើយហ្នឹងហើយអូបុកបុកអីហ៎ បាទ ខ្ញុំលឺសូបុកបុកខ្ញុំដូចចង់ព្រឺសវលនេះ ដល់លឺសូអុំទូកខ្ញុំនឹកឃើញ នឹកឃើញអី នឹកឃើញខ្ញុំនេះប៉ណាងទូក អូបងឯងធ្លាប់ប៉ណាងទូកដែរ អីខ្ញុំប៉ណាងទូក ប៉ណាងទូកនៅណា ណាងទូកមាត់ទលេ អូបាទអត់ឃើញខ្ញុំទេចា ខ្ញុំ អត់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 ឃើញខ្ញុំទេនេះ ហ្នឹងហើយ ខ្ញុំដោតផ្កាក្រហមឡៃនេះហ៎ អូមើលពីក្រោយបើខ្ញុំពងឲ្យចែវហ៎ ដោតផ្កាក្រហមហើយខ្ញុំធ្វើសក់ហើយខ្ញុំលាបម្សៅលាបក្រែមក្រហមហ៎ មិនងាកមុខឲ្យចំ ហើយខ្ញុំចងក្បិនហើយខ្ញុំរងក្បាលទូកចេះអឺអឺ យ៉ាង ហ្នឹងហើយ អើយអត់ឃើញខ្ញុំទេ ចាអូបងឯង ខ្ញុំផ្លុំកញ្ចែ អូផ្លុំកញ្ចែពេលទូកចាញ់ហ្នឹងហ៎ ហ្នឹងទូកចាញ់កងពាន់ទី1កងពាន់ទី2ហ្នឹងគឺខ្ញុំហើយអ្នកកញ្ចែហើយគោះគោះចង្វាឲ្យចង្វាដើម្បីឲ្យវាទូកខ្លាំងហ៎ អូពេលណាដែលគេរំអុំទូកចេះទៅហ្នឹងហ៎ ហ្នឹងហើយ ទៅហ្នឹងហ៎ ហ្នឹងហើយ បងឯងអ្នកផ្លុំកញ្ចែហ៎ បាទ អូអញ្ចឹងបែរសង្ស័យផ្លុំកញ្ចែមួយទូកខ្ញុំក៏មិនដឹង ហ្នឹងហើយផ្លុំកញ្ចែអញ្ចឹងបានខ្ញុំឃើញអាដែងផ្កាក្រហមក្រហមបើងាកចំស្គាល់បាត់ហើយ មិនណាហ៊ានងាកគេរងបាត់ទូកគេស្រឡឹងទៅមុខ ហ្នឹងហើយ អូអញ្ចឹងឯងផ្លុំកញ្ចែទៅហ្មង ផ្លុំកញ្ចែជ្រីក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  ឲ្យដល់ខ្ញុំចាប់ដើមរំ ហ្នឹងហើយ ខ្ញុំស្រែកអេហឹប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 អេ ជ្រូជ្រូ ទូកនេះសូច្រោច្រោ កញ្ចែចូលទឹកទូកវាកឡាប់លេចទឹកហ៎កាលហ្នឹងទូកខ្ញុំអាណិតណាលេងទៅកងពាន់ទី2ហើយស្រាប់បបត់ទៅទៅបុកច្រាំងបាក់កចូលទឹកវ ចាញ់ទឹកឲ្យគាត់ក្រក់ម៉េច អូចាញ់ទឹកវហ្មង សូវហ្មង អូពុជកញ្ចែឆ្លក់ទឹកក៏ជ្រូតជ្រូតជ្រូតចាប់យកមកផ្ទះនេះហើមគ្រាប់កញ្ចែ ឯកញ្ចែហើមគ្រាប់ទៀត រីកគ្រាប់ រីកគ្រាប់កញ្ចែបងឯងធ្វើស្អីបានរីកគ្រាប់ ដាក់គ្រាប់សដែងក្មេងវាឆ្កឹះអាគ្រាប់ដែកបាត់ទៅដាក់គ្រាប់សដែកសដែកគ្រាប់សដែកស្ងោហើយទៀតណាមកដល់រីកជូររីកស្គយអូខ្ញុំអាណិតទូកលេងបុកច្រាំងចេញទឹកវ ទឹកវមកហ្មង ហ្នឹងហើយ ទូកអីក៏អត់ម៉េចក្បាលអីក៏អត់ម៉េចឆាប់បាយឆាប់ម៉េច ក្បាលទូកប៉ណាំងច្រើនដងពេកតែខ្ញុំអត់អាណិតទូកទេខ្ញុំអាណិតកញ្ចែវិញបី មិនបានតែណិត វាពងល្អហើយជ្រីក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 ជ្រូជ្រូជ្រូ ជ្រូជ្រូស្អីពើស្អីខ្លាំងហើយពើស្អីខ្លាំងម៉េច អាណិតហ្នឹងខ្ញុំទាញកញ្ចែវាជះទឹកមកឯងនៅវាញ័រដែរជ្រូជ្រូ ហើយផ្ទះមួយថ្ងៃនៅណា បាទ ផ្ទះនៅណាផ្ទះ ផ្ទះខ្ញុំនៅនេះ អូកាលណាខ្ញុំជីទៅនឹងហើយបត់មានបត់ផ្លូវណាទៀត បាទ អូខ្ញុំចូលទៅទៅនេះទៅបត់តែចេះហ៎ ហ្នឹងហើយ បត់តែចេះបត់តែចេះទៀត អត់ទេខ្ញុំតែប្រាប់គេគេមកជួលអាយាយខុសហើយខ្ញុំមិនទៅធ្វើតាមអាហ្នឹងទេងាប់ហើយ ឃើញលោកបងឯងថានេះបត់អីណា ទេស្រួលរណាស់ ចឹងបានថា ឥឡូវយើងមានទូរស័ព្ទ ហ្នឹងហើយទៅណាមកណាក៏យើងត្រូវគោរពច្បាប់ចរាចរណ៍ តែខ្ញុំអត់ទេខ្ញុំនឹកឃើញចេះ នឹកឃើញអី ខ្ញុំទៅប៉ុនកឋិនគេ អូ ម៉ែឲ្យទៅដល់ឮសូថាលខោនបាសាក់ ខោនបាសាក់ ណាលខោនបាសាក់គេទៅហាត់ថ្មី អូហាត់ថ្មី មានតួយៈអាណិតតួយៈ អឺមិនបានអាណិតតួយៈ ចឹងបានតួយៈគេចេញមកគេស្អប់គ្រប់គ្នា ចា ពួកយៈវាកាច យៈកាច តែជួតួយៈហ្នឹងគួរអាណិត អាណិតបីបង សត្វសាច់រឿងពិត អូ យៈចាប់ទៅចេញមកចុះគ្នាទៅមហាត់ ចាចា ចាប់ទៅចេញមកយៈអូយៈអូចាប់ប្រពងស្រែកបាន2អហ្នឹងក្មេងវាស្រែក អ្នកសើច ចាប់ប្រពងស្រែកបាន2អហ្នឹងក្មេងវាស្រែកពីលើពីក្រោមមក អើស្រែកថាម៉េច យៈអើយកុំអាលអចោលលួចកង់យៈបាត់ហើយ ទៅយើងអញ្ចឹងអាម៉េចបាន យៈជីកង់ទៅដាក់សោជាប់នេះហ្នឹងកង់នៅក្រោមឆាកចោលលួចបាត់អូយៈយៈអូយៈអូបានតែ2អយំបដ ாய் យំបាត់កង់ បាត់កង់ អូអាណិត អូយលខោនគ្នាមិនទាន់បានណាជួលមករោងផង អូយធ្វើដល់យៈហើយ មកលេងប្រកេនលោកទៀតលេងហ្នឹងបើលោកគៀសលុយបានឲ្យបើអត់អត់ទៀតបាត់កង់ទៀត បាត់កង់ទៀតអូអាណិតណា ណាអាយៈបាត់កង់ហ្នឹងមិនស្មើនឹងចោលលួចម៉ូតូប៉ូលីសអស់កង់ អីបាទចោលលួចម៉ូតូប៉ូលីសអស់កង់ ចោលលួចម៉ូតូតែទៅជាប៉ូលីសបាត់កង់ អីបាទប៉ូលីសបាត់កង់ ចោលហ្នឹងវាលួចម៉ូតូ អូ លួចម៉ូតូមកបានហើយទៅដល់មុខប៉ូលីសវាត្រូវឆែក ឆែក ប៉ូលីសគេឆែក ចា ទៅដល់អាចោហ្នឹងវាដឹងថាពេលលួចម៉ូតូគេផ្អើលក្រោយបន្តិចទៀតគេដេញមកតាមតន់ណា ដេញហើយ ដេញមកតាមតន់មកដល់ចាប់ប៉លិសឆែកអីគេមើលនេះទៅថាអត់មានណែពាក់មីអត់មានសបុតស្នាមអីនោះ ហ្នឹងហើយ អាចោថាអូខ្ញុំភ្លេចនៅផ្ទះពូប៉លិសអញ្ចឹងខ្ញុំសុំផ្ញើម៉ូតូនឹងសិនខ្ចីកង់ទៅយកទៅយកกระดาษស្នាមសិន ចា ប៉លិសថាអើទៅដល់អាងម៉ូតូនៅហ្នឹងហើយចាប់ទៅជិះកង់ប៉លិសវឹងទៅបាត់ ទៅបាត់ ណាទៅបាត់ចាប់មកទៅទូម្ចាស់ម៉ូតូគេមកដល់ញែក ញែក អើមកដល់ញែកនេះម៉ូតូខ្ញុំចោលលួចមកតែហេអត់ទេយកកង់ខ្ញុំទៅមាញ់ហើយឥឡូវក៏មិនទាន់ដោះស្រាយដោះស្រាយអីមិនជួខ្ញុំថាប៉លិសឯងយកណែម៉ូតូខ្ញុំឥឡូវ ហ្នឹងហើយ ចោលបានអាកង់មួយវាទៅជាចោលលួចម៉ូតូប៉លិសបាត់កង់វិញ អ វាចឹងណា អូ ឥឡូវចោលឆ្លាតចឹងដែរ ហើយបងឯងដឹងសាច់រឿងនេះពីណាមក ដឹងខ្ញុំដឹងដឹងពីប៉លិសបាត់កង់ហ្នឹង ប៉លិសបាត់កង់ហ្នឹងហ៎ មកប្រាប់ខ្ញុំ អូអញ្ចឹងបានថាត្រូវគោរពចរាចរណ៍ ប៉លិសហ្នឹងគួរ តែសត្វ ប៉លិសហ្នឹងគួរទៅនៅជាមួយយៈ អីបានទៅនៅមួយយៈ ចុះយៈបាត់កង់ដែរប្រាប់ខ្ញុំ អូអញ្ចឹងបានថាត្រូវគោរពចរាចរណ៍ ប៉លិសហ្នឹង តែ គួរ សត្វ ប៉លិសហ្នឹងគួរទៅនៅជាមួយយៈ អីបានទៅនៅមួយយៈ ចុះយៈបាត់កង់ដែរ ចេះតែនិយាយឲ្យរួចពីមាត់ហ្មង មិនម៉េចបើយៈបាត់កង់មួយ ប៉លិសបាត់កង់មួយនៅមួយគ្នានោះ ហើយបងឯងដឹងអាមូសហើយ7 7ឆ្លោះគ្នាហ៎ ខ្ញុំតែមិនដឹង ដឹងអត់ ក៏និយាយគួរអាណិតវាជាសត្វណា សត្វហ្នឹងមកចេះ នឹងមូសឆ្លោះគ្នា ចេះឆ្លោះគ្នាដែរ អើ ឆ្លោះរឿងអី ឆ្លោះអាមួយថ្លង់ អូអាមួយទៀតថ្លង់ អើ7ពេកហ្នឹងវាទៅចឹងហ៎ ចា ទៅផ្លឹបផ្លែតផ្លឹបផ្លែតផ្លឹបផ្លែតអាមូសទៅពីក្រោយ ទៅពីក្រោយ មូសវាទៅពីក្រោយចំមូសយើងមើលហើ ចាឬសូមូ ងងងចឹងហើយវាអត់ចែង7ពេកទេ ហ្នឹងហើយ ឲ្យដល់7ពេកថាថ្លង់ណាអាមិនក៏មិនទៅមុនអញទៅអញនៅពីក្រោយងងងហ្នឹងអញឡើងញ័រកតុយយកហើយអញមិនទៅទៅបើថានេះចែងទៅចាំមូសថា ចែង7ពេក អា7អត់ទេមូស អ មូសថាឈួតអអញទៅចែងអាម៉េចបើឯងមិនដឹងសញ្ញោឆ្វេងស្ដាំអញ្ចឹងហ្នឹងផ្លឹបផ្លែតផ្លឹបផ្លែតខាងឆ្វេងខាងស្ដាំអញ្ចឹងហ្នឹងព្រោះដល់អញ្ចឹងអញគេចទៅខាងណាមិនបុកអញងាប់ទេអីលេងអញ្ចឹងហ្មង អូ អូ ឆ្លោះ ឆ្លោះគ្នា គ្នាប្តីប្តាទេ អើពេងស្អីបើ7ពេកផ្លឹបផ្លែតផ្លឹបផ្លែតអត់ដឹងឆ្វេងស្ដាំទេ ចា វាផ្លឹបផ្លែតអញ្ចឹង ហ្នឹងហើយ ព្រោះមូសនៅងូងូងូពីក្រោយ អើ ពីក្រោយនៅឃើញដូចលឿនណាស់អញ្ចឹង ហ្នឹងហើយវា7ពេកគេថ្លង់គេដែរនៅងងងព្រ ហ្នឹង មទៅ ហើយតែឥឡូវ ចេញទៅ មូសមូសខ្លះលេបថ្នាំសម្រាប់ខ្លួន មិនបានចឹង វាអត់មនុស្សខំ អើបាយចឹង ចុះឥឡូវគេប្រើមុងជ្រលក់ថ្នាំ ហ្នឹងហើយ នឹងអស់ហើយ អស់ហើយលេងហើយ បាទ ចឹងបានថាសត្វឥឡូវក៏ក៏ក៏ទឹកសត្វក៏មានក្រុមមានជួររបស់គេដែរឃើញទេសត្វខ្លះឆ្លាតឆ្លាតណា សះសត្វ សត្វ ខ្លះគេហៅថាអាញាធរដែនដី អេមានស ស ត្វ ត្វខ្លះជួយសង្គមសត្វខ្លះទៀតបោកសម្អាតលបែងស៊ីសង អេសត្វទៀតហ្នឹង ហ្នឹងហើយ សត្វអីគេបោះសម្អាតលបាយស៊ីសង មានច្រើនណាស់ សត្វអី ហើយមានសត្វខ្លះលេងលបែងស៊ីសង សត្វអីលេងលបាយស៊ីសង មើលសត្វទីទុយ មានអីមានទីតុយក្អែក តដេវិចអត់ទេក្អែកគេធ្វើត្រូវ អទីតុយ ទីដេតដេវិច តដេវិច កលីងកលង លីងកលងនឹងដែលលេងលបាយស៊ីសង ហ្នឹងហើយ លេងលបាយស្អី ចាទីទុយហ៎ ទីតុយមិន ទីទុយគេអាគេដូចថាគេសបោលុយហ៎ ចា អាគេលេងបៀ គេលេងបៀ ស៊ីម៉ូទូនៅម៉ូទូស៊ីម៉ូទូនៅម៉ូទូ អូវាយំលឺសូនចឹងមែន ស៊ីម៉ូទូនៅម៉ូទូ អា ចាប់កលីងកលងឯលើចុងថ្នោតនោះមកកាក់ក៏លេងពីរកាក់ក៏លេងមកកាក់ក៏លេងពីរកាក់ក៏លេង អូគេស្រែកពីលើ លេ មក ងតូចតូច តូចតូច មកស្រាប់ដល់ទៅពេលណាតដេវិចនោះគេថាអស់មកកវិចនៅមកកវិចអស់មកកវិចនៅមកកវិចអញចេះអស់ទេយ៉ាងហ្នឹង អា តដេវិច អាតដេវិច អាស្រាប់ទៅពេលនេះទៅវាផ្អើល ផ្អើល ដល់ស្កាក់អាណែងក្អាត់ ក្អាត់ទៀត ក្អាត់ពាក់សាក់មួយ ស្អីសាប់មួយ យកវាអោតចេះមកវាឆ្នោតកនេះណា ឆ្នោតពោះហ្នឹង សាក់មួយ អូប៉ះគាត់ឆ្លូតពោះក៏សាក់មួយដែរ ចាប់ស្រែកស្កាត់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 ចាប់ក្អែកពីលើមកស្ចាប់ដាក់បកចាប់ដាក់បក អូ ចាប់ទីទុយរត់ចុះរត់ឡើងចាប់បកសាផាផាអី អូកសាហ្នឹងអ ហ្នឹងហើយ អូគេគេ ដូចប៉ូលីសចរាចរណ៍អញ្ចឹង ដូចប៉ូលីសចរាចរណ៍អញ្ចឹង ដល់ផាផាអុយចាប់អាលោកនោះគេប្រធានការិយាល័យ អា ចាប់ចូលប្រូចាប់ចូលប្រូចាប់ចូលប្រូ អា ចាប់អាទីទុយអីហ្នឹងទៅដេវិចទៅសល់ទៅក្រោមខែនោះ គឺកោពួ ទៅ ន ជួបកូនមន់ អ កូនមន់ចាប់ឲ្យវាស្រែកវាផ្អើលហ៎ អា ចប់ជីកចប់ជីកចប់ជីក នោះលោកសូចប់ជីរត់ទៀត ណាស្មានតែគេរកចប់ជីកវាយវារត់ទៅទៀត រត់ទៀត ឲ្យកូនមន់សោះ អាកូនមន់ វាទៅកូនមន់ហ្នឹងជួយទៅវិញ ជួយ ហ្នឹងចាប់បានទាំងអស់ ចាប់បានទាំងអស់ហើយអ្នកណាប្រធានគេ ណា ទីតុយប្រធានលេងលបែង ហ្នឹងហើយលេងលបែង អ่า ព្រោះឥឡូវហ្នឹងវាស្របនឹងកំចាត់លបែងស៊ីសងដូចជាកំចាត់គ្រឿងញៀន ចាចា អញ្ចឹងបានខ្ញុំក៏មានកំណាបមួយដែលចុះពីលើកប៉ាល់ហោះមកហ្នឹង ចា ក៏ទៅតាមអនុសាសន៍សម្ដេចដែលចូលហ្នឹងលោកថាកម្មវិធីណាកម្មវិធីអ្វីក៏ដោយ ចា ផ្សព្វផ្សាយស្ពតទស្សនាវដ្តីកាសែតឬក៏កម្មវិធី concert តាមជនបទអីក៏ដោយ ចា ក៏ត្រូវមានពាក្យខ្លឹមសារបង្ក្រាបគ្រឿងញៀន ចាចា បាទដូចហ្នឹងបុណ្យអុំទូកហ្នឹងខ្ញុំហើយយើងទាំងអស់គ្នាក៏បានសម្ដែងថ្ងៃទី3 ចាអូទី3 បាទ ហ៎ នៅសួន សួនអី សម្ដេច អូ ណាសួនសម្ដេចហ៊ុនសែនហ្នឹង ចាចា ហ្នឹងកន្លែងហ្នឹងគឺថាថ្ងៃទី3 ហ្នឹងហើយ ណាកម្មវិធីប្រគំដោយតន្ត្រីសម្រាប់រាជសីកំចាត់គ្រឿងញៀន ចាចា បាទហ្នឹងចឹងបានតែខ្ញុំគាត់ទៅចុះពីកប៉ាល់ហោះមក គេថាម៉េច ខ្ញុំ បង លើគេថានៅតាមសាលាក្មួយក្មួយក្មេងស្ទាវកិច្ចពីថ្នាក់រៀនញៀនថ្នាំឈាមរាវប្រុសស្រីវ័យស្ទាវរាវរៈគិតផ្លៃដូចចាស់លោកថាវ័យវឌ្ឍនាការជំទង់ចិត្ត20ចង់សាកចង់លយកអ្វីដែលថ្មីខុសត្រូវម្ដេចក្តីវ័យរៈមិនជ្រៅពិតណាស់ដូចថាតម្រាប់តម្រាតម្រង់ត្រង់ផ្លូវមនុស្សម្នាដើរវៀងរេរៀងអង្គនៅផ្លូវល្អមិនទៅសំដាំងច្រាំងជ្រោះពាក្យពិតរែងស្លែងនំបន្លំខ្លែងតែងល្អតែឈ្មោះលេបចូលកាលណាក្តៅផ្សារពេញពោះខុសលវីងស្ដៅស្រុះកែគ្រុនឥតព្រួយមនាលក្មួយព្រលឹងបើចាំក្មួយដឹងក្រែងហួសពេលជួយទើបចង់ផ្ដែផ្ដាំចាំជាជំនួយបើខូចអ្នកមួយព្រួយឥតស្រឡះក្រោកឡើងស្ងួនភ្ងាលុបលៀងភក្ត្រាជំរះរឿងចាស់លះបង់ចោលទៅកុំនៅផ្ដេសផ្ដាស់ក្រោកសុំពរព្រះប្រោសអ្នកជាថ្មីស្វែងរកអនាគតដើម្បីរំលត់ពុតចិត្តអប្រិយអ្នកអស់ឧបាយក្នុងកាយប្រុសស្រីអ្នកនឹងមានជ័យក្រងខ្លួនឯងបាន អូចា បាទ ខ្លឹមសារល្អណាស់ ហ្នឹងហើយផ្ដាំទៅក្មួយក្មួយណា ចាចា ពួកគ្រឿងញៀនហ្នឹងគឺធ្វើឲ្យឪពុកម្ដាយពិបាកធ្វើឲ្យអាប់កិត្តិយសក្រុមគ្រួសារ ចា ធ្វើឲ្យអាម៉ាស់ក្នុងមួយជីវិតខ្លួនបើសិនជាខ្លួនលងនឹងគ្រឿងញៀន ហ្នឹងហើយ បាទ ចា អញ្ចឹង ចា បានថាឥឡូវនេះគឺថាយើងមានសុខភាពល្អណាមានការសប្បាយរីករាយយើងហូបត្រឹមស្រាបៀអីទៅដើម្បីឲ្យ Master B អី ហ្នឹង ទៅ ហើយវាមិនមែនជាគ្រឿងញៀន ចា សម្រាប់ឲ្យយើងខូចខ្លួននោះទេ ហ្នឹងហើយឥឡូវ បាទ បងចង់ច្រៀងបាត់អី បាទ ខ្ញុំចង់ឲ្យបងឯងច្រៀងបាត់ស្រណោះក្លិនម្អមពីអ្នកអូនមកបាត់ អញ្ចឹង ចា អាយ៉ាលេងបត់ទំនើប យើង មក លេងសិតតែបាត់ស្រុកស្រែស្រុកចំការ អញ្ចឹងហ៎ ចាចាហ្នឹងហើយ អូ គឺថាបត់គឺថាបត់លោកយាយលោកតាគាត់ចូលចិត្តណាស់បត់អញ្ចឹងអញ្ចឹង តែបត់សំណោះក្លិនម្អមហ្នឹងណា ម៉េចបងម៉េចបង គោចង់ឡើងប្តឹងគោ ឡើងប្តឹងស្អែក គាត់នៅស្នេហាស្បត់ស្បែគ្នាកុំឲ្យដោះស្មៅគោបានអីស៊ី តែជិះទៀតស្បត់មក ស្មៅ គេ អើយកុំដោះ ដោយបងឯងនិយាយថាអ្នកណាទៅស្បត់នៅមុខអ្នកតាណោះអូនណៃអូនបងស្មោះត្រង់ជាមួយអូន ហ្នឹងហើយអាហ្នឹងជាមួយអ្នកលោតទឹកផងហ្នឹង អ ហើយកុំតែនិយាយទៅវានាំសំណោះ ចាសំណោះហ៎ បាទ តែចឹងសូមលោក តែឥឡូវ អ្នក យកអាសំណោះក្លិនម្អមហ្នឹងហ្មងទៅបើតាចង់សំណោះ ចាចា បាទ ខិតមកមុខតិច ស្រណងដៃអូនហុចឲ្យបងថ្នមប្រហើក្លិនមកដែលដុកក្នុងស្រែប្រហើក្លិនមកដែលដុកក្លិនស្នេហ៍នៅក្រោមដួងខែក្បែរភ្នំសំពើ ស្រណោណៃមកត្រកងបីអូនយំយន់ស្ងាត់សោតអូនគេងកាយផ្លូវអរជាស្នេហ៍ក្បែរភ្នំសំពៅលងលូអីលើនៅតែស្រមៃ ស្មៅអើយកុំដុកលុបដានស្នេហ៍ខ្ញុំ ទាំងអើយកុំធំលេចខ្ទមនិស័យ អស្ទឹងសង្កែកុំប្រែចិត្តថ្មី តួជីវិតខ្សែក៏នៅតែស្មោ អ្នកលួចបាយក្តាំងក្បែររោងចុងភៅ អេ ជួយហុចឆៃបើឲ្យស្នេហ៍ខ្ញុំក្លែមចុះ យ៉ាប់ហ៎ រឿងយើងពីប្រានចុងភៅដឹងអស់សូមជួយសង្គ្រោះ អ ឲ្យ ើយ ស្ ស្ នេ នេ ហ៍ ហ៍សុ សុខសា ខសា ន្ត ន្ត កាលជំនាន់ស្នេហាយើងអត់មានអូតែលណា មិនទៅចាំបាច់ដឹកបែរ ទៅ រោងចុ ជួប ងភៅ គ្នាក្បែរចុងភៅ អានោះស្មាងអី ស្នេហាដបងអាងខ្លាញ់ អេទៅរកខ្លាញ់យកមកធ្វើស្អី លាប បងឯងខូចចឹង លាបអស់អាលង លោកអី លងនេះចាំងភ្លើងឃើញស្អាត អូឃើញស្អាត ព្រោះយើងនៅស្រុកស្រែមានម្សៅណាលាប អូអញ្ចឹងហ៎ជំនាន់មុនអត់មានម្សៅលាប ម្នាក់ម្នាក់មានអនុស្សាវរីយ៍កុំបំភ្លេចស្នេហាដំបង ចាចា បាទ អើយបងឯងចេះមានស្នាដំបងដែរណោះ មានស្នេហាដំបង អូ បាទ អត់មានពីដើមមកប្រវត្តិល្អតែអី ប្រវត្តិល្អ អត់មានដែរចាំលោបកងមុំគេណាអី អត់ទេអាណាទៅរំលោភមិន មនុស្សគេមានគេហៅថាមានការទទួលខុសត្រូវខ្លួនឯង ចា បាទ ស្រឡាញ់កិត្តិយសខ្លួនឯង មនុស្សដែលរំលោភហ្នឹងបានន័យថាសត្វ អូចា បាទដូចជាកសែតអីណាឃើញ ចា ចុះឪពុកហ្នឹងរំលោភកូនឯងណានិយាយទៅវាគ្រូតគ្រៀតពេក ចាគ្រូតគ្រៀត បា ណាស់ចា ទហើយបងប្អូនខ្លាចបែកទ្រព្យសម្បត្តិហ្នឹងទៅការបងប្អូនបង្កើតខ្លួនឯង ចាចា បាទអញ្ចឹងខ្ញុំចង់និយាយរឿងមួយហ៎ រឿងអី រឿងបងប្អូនបង្កើតនឹងសេដ្ឋីមួយ ចា គាត់កំណាញ់ កំណាញ់ ហើយអ្នកក្រមិនហ៊ានអ្នកមានមិនមកចូលគាត់មានកូនកំឡោះមួយកូនកំមុំមួយ ចាចា ហើយនឹងរឿងព្រេងប៉ុន្តែនៅរហូតដល់សប្តាហ៍ថ្ងៃហ៎ អូ បាទនឹងរឿងហ្នឹងខ្ញុំក៏ដឹងពីចាស់ទុំមកដែរតែបើសិនជាខុសក៏ខ្ញុំមិនដឹងថាម៉េចដែរ ចា នេះកន្លែងតេទឹកពុះនេះ អូ នៅខាងជ្រាវអរ៉ាល់ហ្នឹងណា ហ្នឹងហើយហ្នឹងហើយ បាទតេទឹកពុះហ្នឹងគឺថាយាយតេយាយតេហ្នឹង ចា មុនដំបូងថាខ្ញុំមិនមែនខ្ញុំទេ អូ ស្រែកទេណា ចា តាការផ្សំផ្គុំហ្នឹងយាយតេហ្នឹងគាត់ជាអ្នកផ្លូវចៅមហា អូ ហើយដល់ទៅពេលពងផ្សំផ្គុំគ្នាអញ្ចឹងទៅឪពុកអាណែវាទៅជាបងប្អូនបកើតណោះស្រាប់តែពេលហ្នឹងគឺផែនដីហ្មងអង្គគឺកន្លែងបរិវេណផ្ទះហ្នឹង ចាជាក់ស្ដែង ចាប់ ណា បធរនេះស្រូបទៅទាំងអស់ អូ ហើយនៅតែយាយតេនឹងមួយឯង ចា ដល់ទៅពេលទឹកពុះមកវាលិចឃើញតែដៃគាត់ហើយមាត់គាត់ស្រែកចឹងមិនខ្ញុំទេមិនខ្ញុំទេឬឬសូនិយាយទេទឹកពុះហ្នឹងទៅ អូ ហើយទឹកហ្នឹងពុះរហូតក្តៅរហូតឥឡូវនេះគឺថាពេលណាណែសัตว์ហើកាត់ចឹងទៅធ្លាក់ហើយ អូហ្នឹងហើយ ចំហាយទឹក ចំហាយទឹកចេញមក ហ្នឹងហើយ អូយគិតទៅជាក់ស្ដែងឃើញទេ ជាក់ស្ដែងឥ ចា ឡូវទៅជារមណីយដ្ឋានពួកជប៉ុនពួកបរទេសអីគេទៅលេងកន្លែងហ្នឹងទៅវិញ គេតេទឹកពុះ បាទពួកគេ គេ ចង់ ទេទឹកពុះ ទៅត្រាំអាទឹកដែលដែលក្តៅធម្មជាតិនេះ ចាចា បាទអាហ្នឹងរឿងបើសិនជាគេផមកខ្ញុំអត់ដឹងដែរតែវាដូចជាសំហេតុសំផលរបស់គេ ចាសំហាត់សំផលប៉ុន្តែអញ្ចឹងណាបង បាទ ខ្ញុំចង់ឲ្យបងឯងច្រៀងចាប៉ីតិចទៅបទបទបុរាណណាបង បុរាណណា ចាប៉ីរឿងណាបង អេកុំអី អញ្ចឹងហ៎ ឥឡូវគាត់ថាចបៃលាគ្នាបន្តិចចាស់សំណោះណា អើសំណោះហ៎ បាទ អើចាប៉ីហ៎ បាទ ចាប៉ីសំណោះហ៎ បាទ អ សារោ ចា មេណា សារោមេចា បាទ អើអ្នកចាប៉ីហើយខ្ញុំដេញឲ្យក៏បាន ហេអេ ណែហើយបថៃ ណែឯងជន់អង្តែនវា អូយយ៉ាប់បាត់អង្គតែនេះគុំ ហេអេ កបីបាត់មេបង អោស្រីស្រស់ជំទើបងបាំងបាញ់មើលពេញជំទងអើបីដូចប្រច័នរះពេញវងប៉ុណ្ណឹងកំពុងតែពេញងួយចរិយាសំនឹងរឹកពីកុយគុណអង្គាដូចកណរយាគុណមើលសំផស្សស្រស់លើស្រីវិស័យទេវតាចាំងកាលាឋានគុណមើលទៅយូរយូរបីដូចគំនូពីសួសត្វតាងអើអទេពបណ្ណំសំប្រណិតឲ្យបងទុកចិត្តស្ទើរតែពុំបានស្រឡាញ់អូនណាស់ខំដេកអត់ក្រាញ់ពៅកំសត់នាំបងកំសានណាបើសិនគូគប់បៃពីបុរាណសូមបានជួបគ្នាជាប្រពន្ធប្តីហេបងស្រឡាញ់ម្លឹងម្លឹងបលឹងឲ្យបងគិតតែយ៉ាងម៉េចទេអើយយ៉ាងម៉េចចឹង ពីរស់ណាបងដូចបានទៅជួបនឹងពេជ្រទៅលួចក្តីគ្នានៅឯលិចក្តីចាសាច់ក្តាន់ហាន់ដាក់ក្តារជ្រុះដុកកាលណាមិនលែងបលាំងដីប៉ុន្តែនេតិឲ្យយើងខ្លីបងប្អូនណាយប្រុសស្រីសូមជូនពរជ័យគ្រប់ប្រការអាយុវណ្ណៈសុខំបលាំងពោសម្រិទ្ធពោសម្រាំងជោគជ័យអើយជ័យសូមជួយគាំទ្រម៉ាស់ស្ទើប៊ីអាចធានាសុខភាពអើយសុខភាពដោយកម្មវិធីដែលបានជម្រាបឲ្យលោកកាយអ្នកជ្រាបជម្រាបឲ្យអង្គយល់សេចក្តីហើយអើយ Master B ទៅតែចេញថ្មី ចាអរគុណ បាទថ្មីមែនប៉ុន្តែដំណើរការ3 4ខែនេះឃើញថាអូគ្រប់ទិសទីទាំងអស់ ចាចាឥឡូវគេនិយមច្រើនណាស់ ហើយក៏មានកម្មវិធីណានេះកម្មវិធីហ្នឹងបើមិនមែន Master B มันអាចបង្កើតកម្មវិធីអ្នកសើចខ្ញុំសើចនឹងបានទេចាចាហើយពីរប៉ុស្តិ៍ទៀតណាណាខាងប៉ុស្តិ៍អប្សរានិងប៉ុស្តិ៍លេខ9ទៀតហើយមានមុខយើងដើម្បីទៅតាមគេហៅថាតាមសនំពររបស់ប្រជាពលរដ្ឋចាចាបាទទស្សនិកជនក៏ចង់ឃើញហើយបាទអូអញ្ចឹងបងឯងហើយខ្ញុំយើងមកជួបគ្នាហ្នឹងដោយសារសនំពរសនំពររបស់ប្រជាពលរដ្ឋហើយក៏ក្រោមបាទដោយសារឲ្យខ្ញុំហ្នឹងក៏ចេះតែទៅមកបាទទៅមកទៅមកសហរដ្ឋអាមេរិកនោះចាចាអញ្ចឹងគឺថាអញ្ចឹងយើងបានមកនៅមាតុភូមិកំណើតយើងហើយហ្នឹងត្រូវធ្វើអ្វីអ្វីសម្រាប់ប្រជាជនទស្សនិកជនផងចាចាអូយជាងចបៃមិញព្រោះណាបងចាបានតែខែយោបងព្រោះណា មិនសូវព្រោះប្រមាណទេព្រោះវាខែនេះខែកឋិននោះលហើយវាដូចថាវាត្រូវកំពង់កហ្នឹងវាត្រូវប្រើរាល់យប់ ចាចាឲ្យដៃតខេគេក្មេងដេញទៅសុំមិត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 ល្អណាបង បាទល្អណាស់មិតចង់ដាច់កកខ្លួនឯង ចាចា ដាច់អាកកអាដេញណែអាចកឹះវា ចាចាអញ្ចឹងយើងជួបគ្នាតែប៉ុណ្ណឹងឬបង បាទបាទបាទអញ្ចឹងសូមជម្រាបលា